តើនៅពេលដែលយើងខ្លាំងអារម្មណ៍មួយហ្នឹងគឺវាមានរសជាតិបែបម៉េចនៅក្នុង anime ភាគច្រើនតួអង្គឯកគឺតែងតែកើតមកជាមួយនឹងឈាមជ័រពិសេសមានអំណាចខុសគេឬក៏មានខួរក្បាលវៃឆ្លាតតាំងពីកំណើតក៏ប៉ុន្តែសម្រាប់ Makonochi Ippo គឺគាត់គ្រាន់តែជំនឿធម្មតាម្នាក់តែបានចាប់ដើមអ្វីៗគ្រប់យ៉ាងពីចំណុចសូន្យបាទស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាសម្រាប់ការវិលត្រឡប់មកវិញជាមួយនឹង Anime for Life episode ទី4ហើយថ្ងៃហ្នឹងគឺយើងមានជាមួយនឹង topic មួយដែលយើងនឹងបកស្រាយពីសម្ដីរបស់ Ippo ដែលគាត់បាននិយាយថាតើអារម្មណ៍ដែលធ្វើជាមនុស្សខ្លាំងហ្នឹងវាមានរសជាតិបែបម៉េច Ippo គឺជាក្មេងម្នាក់ដែលតែងតែត្រូវបានគេធ្វើបាបហើយសូម្បីតែមើលមុខគេចប់ហ្នឹងក៏គាត់មិនហ៊ានផងបើសិនជាយើងនិយាយទៅការចូលប្រឡូកនៅក្នុងវិស័យបដាហ្នឹងគឺមិនមែនដោយសារតែគាត់ចង់ល្បីឬក៏ចង់មានបានអីទេក៏ប៉ុន្តែគឺដោយសារតែគាត់ចង់ស្វែងរកជាមួយចម្លើយមួយថាតើអារម្មណ៍នៅពេលដែលយើងធ្វើជាមនុស្សខ្លាំងហ្នឹងវាមានរសជាតិបែបម៉េចបាទហ្នឹងគឺជាសម្ដីមួយដែលគាត់បាននិយាយទៅកាន់ Takamura សម្រាប់ Ippo ទោះបីជាគាត់បានក្លាយជាជើងឯកក៏ដោយក៏គាត់នៅតែអន់ក្បាលក្នុងការគោរពទៅកាន់ដៃគូរបស់គាត់ហើយនៅតែគិតថាខ្លួនឯងហ្នឹងនៅមិនទាន់ល្អគ្រប់គ្រាន់ទេហើយម្យ៉ាងវិញទៀតគឺគាត់តែងតែក្រោកពីម៉ោង5ដើម្បីធ្វើការវឹកហាត់ក៏ដូចជាជួយទៅកាន់ម្ដាយគាត់ក្នុងការរៀបចំត្រីសម្រាប់ទូកនេសាទបើសិនជាយើងនិយាយពីក្បាច់ពិសេស Dam Zero របស់គាត់ហ្នឹងវាមិនមែនជាមន្តអាគមអីទេក៏ប៉ុន្តែវាគឺជាលទ្ធផលនៃការវឹកហាត់ដដែលៗរាប់ម៉ឺនក៏ដូចជារាប់សែនដងហើយបូករួមជាមួយនឹងការខំប្រឹងក៏ដូចជាមានវិន័យផ្ទាល់ខ្លួនរបស់គាត់អញ្ចឹងវាបានធ្វើឲ្យសាច់ដុំរបស់គាត់ឬក៏ចលនារបស់គាត់នឹងបង្កើតបានជាចង្វាក់មួយក្នុងការផ្ដួលទៅលើគូប្រកួតរបស់គាត់រាល់ពេលដែលគាត់ប្រយុទ្ធនៅក្នុងចិត្តវិទ្យាពិតសម្រាប់តួអង្គ Ippo នឹងគឺតំណាងឲ្យភាពម៉ត់ចត់ក៏ដូចជាការមិនបោះបង់ហើយនៅក្នុងសង្គមយើងរាល់ថ្ងៃពួកយើងគឺតែងតែរស់នៅក្នុងវប្បធម៌មួយដែលថាងប់ងល់ជាមួយនឹងភាពជោគជ័យត្រឹមតែមួយយប់តែប៉ុណ្ណោះនៅពេលដែលយើងអូសទូរស័ព្ទមើលឃើញជាមួយនឹងណាគេម្នាក់ដែលថាជោគជ័យស្រួលស្រួលបន្ទាប់មកយើងក៏ចាប់ដើមមានជាមួយនឹងការអន់ចិត្តនឹងខ្លួនឯងថាម៉េចក៏យើងធ្វើវាអត់បានអញ្ចឹងហើយអ្នកខ្លះទៀតអាចនឹងឈានដល់ការបោះបង់ចោលព្រោះដោយសារតែគិតថាខ្លួនឯងនឹងគ្មានដុងឬក៏គ្មានទេពកោសល្យតាំងពីកំណើតក៏ប៉ុន្តែសម្រាប់ Ippo គឺគាត់បានបរៀនយើងពីមេរៀនជីវិតដ៏ជ្រាលជ្រៅមួយថាភាពម៉ត់ចត់ការតស៊ូវឹកហាត់ដដែលៗហ្នឹងគឺវានឹងអាចវាបកយកឈ្នះទៅលើមនុស្សដែលថាគាត់មានទេពកោសល្យតាំងពីកំណើតបានយ៉ាងពិតប្រាកដហើយម្យ៉ាងវិញទៀតយើងត្រូវតែមានវិន័យក្រោកមកធ្វើរឿងទាំងអស់ហ្នឹងទោះបីជាយើងកំពុងតែនៅហត់ក៏ដោយនិយាយទៅគឺយើងហ៊ានធ្វើក៏ដូចជាវឹកហាត់ទៅលើរឿងដដែលៗហ្នឹងដោយមិនមានការធុញទ្រាន់បើទោះបីជាគ្មានអ្នកគេមើលឃើញក៏ដោយហើយយើងត្រូវតែយល់ថាទំនុកចិត្តវាមិនមែនអង្គុយមករងចាំឲ្យយើងទេក៏ប៉ុន្តែគឺយើងត្រូវតែកសាងវាឡើងតិចម្ដងតិចម្ដងដែលញើសឈាមរបស់យើងអញ្ចឹងជាចុងក្រោយយើងសាកកលេចទៅមើលគោលដៅមួយដែលយើងកំពុងតែគិតថាខ្លួនឯងហ្នឹងគ្មានដងទៅលើវាឬក៏គិតថាខ្លួនឯងហ្នឹងប្រហែលជាមិនអាចធ្វើវាបានទេហើយបើសិនជាយើងចោទជាសំណួរទៅតើយើងនឹងបណ្ដោយឲ្យអាភាពភ័យខ្លាចមួយហ្នឹងមកធ្វើឲ្យយើងចោះចាញ់ឬក៏យើងព្យាយាមតស៊ូប្រយុទ្ធប្រឆាំងជាមួយនឹងវាដោយស្ងប់ស្ងាត់ទោះបីជាយើងដឹងថាគ្មានអ្នកគេមកមើលយើងឬក៏យើងមិនទាន់ដឹងថាតើយើងអាចបន្តទៅមុខទៀតបានឆ្ងាយប៉ុណ្ណាហើយបើសិនជាសួរទៅកាន់បងប្អូនយើងតើបងប្អូនយើងដែលគាត់ធ្លាប់បានមើលជាមួយនឹងសាច់រឿងរបស់ Ippo ហ្នឹងតើបងប្អូនយើងគិតបែបម៉េចហើយបើសិនជាមាន idea ឬក៏មតិយោបល់អីយេគឺអាចធ្វើការ comment នៅក្នុងវីដេអូខាងក្រោមផងហើយបើសិនជាបងប្អូនយើងគិតថាសាច់រឿងរបស់ Ippo នឹងអាចបរៀនយើងបានច្រើនអញ្ចឹងយេយើងអាចយកទៅអនុវត្តបានហើយយើងក៏នឹងចាំជួបគ្នាម្ដងទៀតជាមួយនឹង episode 5.